សូមស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយពុនសុផាន់ លោកកឹមសុខាអំពីវនីយឲ្យមេឃុំដែលជាប់ឆ្នោតសហការគ្នាធ្វើការគុំប្រកាន់និន្នាការនយោបាយបកនយោបាយ២ប្តឹងសម្រាប់សញ្ញាឆ្នោតឡើងវិញផ្ដើមពីថ្ងៃសម្រាប់បោះឆ្នោតរួមចាក់បញ្ឈប់តំណាងរាស្ត្របញ្ឈប់តំណាងសហជីពដប់មួយនាក់កម្មករទូការតវ៉ាមួយឆ្នាំមួយឆ្នាំពលរដ្ឋខ្មែរចំណាយលើបារីជាង២រយលានដុល្លារវិបត្តិការទូតរវាងកាតានឹងប្រទេសអារ៉ាប់នៅជួងសមុទ្រពេតដែលនាំមកដោយអារ៉ាប៊ីសាអូឌីតនៅតែ
ជាច្រើនអ្នកនៅក្នុងអំពើភេរវកម្មនៅក្នុងទីក្រុងតេអេរ៉ង RFI នៅព្រឹកមិញនេះជាលើកដំបូងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានដឹកនាំមន្ត្រីជាន់ខ្ពស់ចុះទៅអគុណពលរដ្ឋដែលជាម្ចាស់ឆ្នោតនៅក្នុងស្រុកស្អាងនិងស្រុកកោះធំខេត្តកណ្ដាលបើតាមលទ្ធផលក្រៅផ្លូវការសម្រាប់ស្រុកស្អាងបក្សសង្គ្រោះជាតិឈ្នះតំណែងមេឃុំចំនួន 12 ឯប្រជាជនកម្ពុជាឈ្នះចំនួន 4 ចំណែកនៅស្រុកកោះធំវិញគឺសង្គ្រោះជាតិឈ្នះតំណែងមេឃុំចំនួន 10 ខណៈដែលប្រជាជនកម្ពុជាឈ្នះតែ 1 ប៉ុណ្ណោះ យ៉ាងណាក៏ដោយលោកកឹមសុខាបានថ្លែងអំពីវនាលឲ្យមេឃុំដែលជាប់ឆ្នោតទាំងអស់មិនថាបណារឺបណាទេត្រូវសហការគ្នាបម្រើប្រជាពលរដ្ឋដោយមិនត្រូវប្រកាន់និន្នាការនយោបាយអ្វីឡើយវណ្ណសុគន្ធារីកា លោកកឹមសុខាអមដំណើរដោយអនុប្រធានពីរុកគឺលោកអេងចៃអឹងនិងលោកស្រីមួសុខួរបានចំណាយពេលជាង40នាទីដូចគ្នាសម្រាប់ការថ្លែងអំណរគុណនិងថ្លែងសារនយោបាយទៅកាន់ម្ចាស់ឆ្នោតនៅក្នុងស្រុកស្អាងនិងស្រុកកោះធំក្នុងខេត្តកណ្ដាលនៅក្នុងស្រុកកោះធំលោកកឹមសុខាបានលើកឡើងថាការទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតឃុំសង្កាត់ដែលគណៈបក្សសង្គ្រោះជាតិបានកាន់តំណែងមេឃុំចៅសង្កាត់យ៉ាងច្រើនសន្ធឹកសន្ធាប់នេះគឺជាជំ
ដោយសារតែការធ្វើការជាមួយគ្នាដើម្បីជាប្រយោជន៍ជាតិនិងប្រជាពលរដ្ឋដោយមិនប្រកាន់និន្នាការគណបកណាមួយឡើយ ដោយឡែកសម្រាប់មេឃុំចៅសង្កាត់គណបកសង្គ្រោះជាតិដែលទើបចាប់ឆ្នោតលោកកឹមសុខាបានបញ្ជាក់ថាគណបកនឹងហៅមេឃុំទៅនោះមកបណ្ដំបណ្ដាលបន្ថែមទៀតលើបច្ចេកទេសរដ្ឋបាលដើម្បីចូលទៅដឹកនាំមូលដ្ឋានឲ្យកាន់តែមានប្រសិទ្ធភាពគូបញ្ជាក់ថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក៏ច្បាប់មិនទាន់ប្រកាសជាផ្លូវការនៅលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឡើយទេនៅខណៈមិនទាន់បង្ហាញលទ្
ពីមេឃុំចៅសង្កាត់គណៈបកសង្គ្រោះជាតិដោយដែលគណៈបកនេះបានសន្យានៅមុនការបោះឆ្នោត ចំពោះបញ្ហានេះលោកកំសុខាបានគូបញ្ជាក់ជាថ្មីថាគណៈបកនឹងផ្ដោតលុយទាំងនេះបានលុះត្រាតែខ្លួនជាអ្នកគ្រប់គ្រងថវិកាជាតិគឺបានសេចក្តីថាជាអ្នកដឹកនាំប្រទេសប្រមុខគណៈបកប្រឆាំងរូបនេះក៏បានចំអកទៅវិញថាការជំរុញបែបនេះគឺកំពុងរុញឲ្យពលរដ្ឋបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិហើយពីព្រោះថានៅពេលដែលគណៈបកប្រឆាំងឈ្នះការបោះឆ្នោតជាតិឆ្នាំ2013នោះថវិកាចំនួន50ម៉ឺនដុល្លារនិងអាចចំណាក់ទៅកាន់ថ្ន
ដែលបានចូលរួមក្នុងសកម្មភាពប្រធានគណៈបកសង្គ្រោះជាតិក៏មានគម្រោងធ្វើដំណើរទៅកាន់ខេត្តក្រុងសំខាន់សំខាន់មួយចំនួនទៀតដល់គណៈបកនេះឈ្នះបានដំណែងមេឃុំចៅសង្កាត់កាលពីថ្ងៃអាទិត្យផងដែរដំណើររបស់លោកកឹមសុខានឹងចាប់ផ្ដើមពីថ្ងៃទី10ដល់ថ្ងៃទី15មិថុនាដោយផ្ដើមចេញពីរាជធានីភ្នំពេញបន្ទាប់មកទៅកាន់ខេត្តកំពង់ចាមកំពង់ធំសៀមរាបបន្ទាយមានជ័យនិងខេត្តបាត់ដំបងជាដើមនេះបើតាមសេចក្តីប្រកាសព័
ក៏បានអះអាងប្រវិជ្ជបារាំងអន្តរជាតិកាលពីព្រឹកមិញថាការប្រកាសលទ្ធផលប្រឋមនៃការបោះឆ្នោតដោយដែលក៏ជបបានប្រកាសកន្លងមកចំណែកអ្នកនាំពាក្យក៏ជបក៏មិនអាចតាក់ទងបានទៀតសូមជម្រាបជូនថាការប្រកាសលទ្ធផលប្រឋមនៃការបោះឆ្នោតត្រូវបានពន្យាពេលម្ដងជាពីរដងរួចមកហើយក៏ជបបានពន្យល់ហេតុផលនៃការពន្យាពេលនេះថាដោយសារតែប្រព័ន្ធអ៊ីនធឺណិតយឺតបណ្ដាលមកពីការផ្ញើទិន្នន័យនឹងរបាយការណ៍តាក់ទងនឹងលទ្ធផលបោះឆ
ផលនៃការបោះឆ្នោតទាំងអស់ហើយនិងកំពុងតែបូកសរុបលទ្ធផលសូមស្ដាប់ប្រសាសន៍របស់លោកហងពុធាអ្នកនាំពាក្យកោះចបង
ហើយនឹងបានសាយហើយបើហើយជាមកប្រមាណដែរអាយដមចាបាទលងនេះចូលនៅលងនេះណាចំណែកគណៈបដិយោបាយធំធំជាងគេទាំងពីរនៅស្រុកខ្មែរគឺបពប្រជាជននិងបពសង្គ្រោះជាតិបានប្តឹងសូមរាប់សិនលក្ខណៈឡើងវិញនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបចុះថ្ងៃទី6មិថុនាអមរជនាជូនព័ត៌មាន បណ្ដឹងសុំរាប់សន្លឹកឆ្នោតឡើងវិញដែលកោជបតទទួលបានគិតត្រឹមថ្ងៃទី6មិថុនាមានយ៉ាងហោចណាស់23បណ្ដឹងក្នុងនោះ10បណ្ដឹងជារបស់គណៈបកប្រជាជនកម្ពុជានិង10បណ្ដឹងជារបស់គណៈបកសង្គ្រោះជាតិបើតាមកោជបគណៈបកទាំងពីរនេះបណ្ដឹងសុំឲ្យរាប់សន្លឹកឆ្នោតឡើងវិញលើតាមការិយាល័យបោះឆ្នោតចំនួន42នៅក្នុងខេត្តចំនួន7 តើតោងទៅនឹងបណ្ដឹងនេះអ្នកនាំពាក្យកោជបលោកហងពុធាបានពន្យល់ប្រវត្តិសុបារាំងអន្តរជាតិថាការរាប់សំណឹកឆ្នោតឡើងវិញអាចធ្វើទៅបាននៅពេលដែលមានអត្រាល្អៀងចាប់ពី 0.05%ក្រៅពីលក្ខណៈនេះលោកហងពុធាអះអាងថាគណៈកម្មការរៀបចំការបោះឆ្នោតឃុំសង្កាត់និងខេត្តរាជធានីក៏នឹងពិចារណាទៅលើករណីជាក់ស្ដែងនីមួយៗផងដែរ ដោយស្វែងរកហេតុផលនិងភស្តុតាងនានាដើម្បីឈានទៅបើកកញ្ចប់សន្លឹកឆ្នោតនិងរាប់សន្លឹកឆ្នោតឡើងវិញគួរកត់សម្គាល់ថាបន្ថែមពីលើបណ្ដឹងសុំរាប់សន្លឹកឆ្នោតឡើងវិញក៏ជបក៏បានទទួលបណ្ដឹងចំនួន 43 ផ្សេងទៀតដែរជាបណ្ដឹងសុំឲ្យដាក់ពីនេយចំពោះអ្នកប្រព្រឹត្តល្មើសលើបទបញ្ញត្តិនៃជំពូកទី 14 នៃច្បាប់បោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងចំណោមបណ្ដឹងទាំង43នោះមាន 19 បណ្ដឹងជារបស់គណៈបកប្រជាជនកម្ពុជា 20 បណ្ដឹងជារបស់គណៈបកសង្គ្រោះជាតិនិង 4 បណ្ដឹងទៀតជារបស់ប្រជាពលរដ្ឋ បើតាមកោជបនៅក្នុងអំឡុងពេលដោះស្រាយបណ្ដឹងទាំងនេះមិនទាន់មានទេការប្រកាសលទ្ធផលអំពីការបែងចែកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់កោជបនឹងផ្សាយពីចំនួនអាសនៈព្រមទាំងឈ្មោះបេក្ខជនជាប់ឆ្នោតដរាបណាការដោះស្រាយបណ្ដឹងបានចប់សព្វគ្រប់ជាស្ថាពរក្នុងនេះស្ថាប័នរៀបចំការបោះឆ្នោតកំពូលបានបដិសេធចោលនៅលទ្ធផលនៃការបែងចែកអាសនៈដែលត្រូវបានផ្សព្វផ្សាយកន្លងមកពីសំណាក់ប្រភពផ្សេងៗ កម្មកររោងចក្រសៃឡែននៅចំចៅរាប់រយនាក់នៅព្រឹកថ្ងៃពុធនេះបានផ្ទុះកោតកម្មអធ្វើការជាថ្មីបន្ទាប់ពីក្រុមហ៊ុនសម្រាប់ភ្ជួរការងារដំណាំងសហជីពដាប់មួយនាក់សហជីពទាំងដាប់មួយនេះត្រូវបានក្រុមហ៊ុនចាត់ប្រកាសថាបានប្រព្រឹត្តកំហុសធ្ងន់ធ្ងរញុះញង់កម្មករមិនឲ្យធ្វើការចាប់ពីរសៀលថ្ងៃទី 2 ដល់ថ្ងៃទី 6 មិថុនាដើម្បីទៅបោះឆ្នោតនៅស្រុកកំណើតដែលធ្វើឲ្យក្រុមហ៊ុនមានការខាតបង់ធ្ងន់ធ្
ទីតាំងក្នុងសង្កាត់ចោមចៅរាជធានីភ្នំពេញបានដឹងថាបន្ទាប់ពីក្រុមហ៊ុនបញ្ឈប់ដំណាងសហជីពចំនួន 16 រូបនៅព្រឹកថ្ងៃពុធនេះ គូជំរាបថាកោតកម្មមិនចូលធ្វើការជាសេរីរបស់កម្មកករោងចក្រសៅឡែនកើតឡើងតាំងពីរសៀលថ្ងៃទី2ខែមិថុនាមកម្លេះខណៈដែលក្រុមហ៊ុនមិនបានជួលដំណឹងពីការអនុញ្ញាតឲ្យកម្មកករឈប់សម្រាកទៅបោះឆ្នោតឃុំសង្កាត់ក្រោយកម្មកករត្រឡប់ពីបោះឆ្នោតវិញនៅថ្ងៃទី 6 មិថុនាកម្មកករក៏បានបន្តធ្វើកោតកម្មមិនចូលធ្វើការទៀតដើម្បីទាមទារឲ្យក្រុមហ៊ុនរក្សាប្រាក់ឈ្នួលនិងប្រាក់រង្វាន់នៅថ្ងៃទី 2 ទី 3ទី 5និងទី
ចំពោះថ្ងៃទី2មិថុនាដោយមិនកាត់ថ្ងៃឈប់សម្រាកប្រចាំឆ្នាំទេតែចំពោះថ្ងៃទី3ទី5និងទី6មិថុនាក្រុមហ៊ុនកាត់កងជាមួយនឹងថ្ងៃឈប់សម្រាកប្រចាំឆ្នាំដោយរក្សាប្រាក់ឈ្នួលនិងប្រាក់រង្វាន់ដដែល ក្រុមហ៊ុនដំណើរឲ្យកម្មករចូលធ្វើការវិញនៅថ្ងៃទី7មិថុនាវេលាម៉ោង7ព្រឹកជាកំហិតអំឡុងពេលកម្មកររាប់រយនាក់ព្រមចូលធ្វើការវិញស្រាប់តែក្រុមហ៊ុនចេញលិខិតបញ្ឈប់សហជីព11នាក់ដោយចោទប្រកាន់ថាបានប្រព្រឹត្តកំហុសធ្ងន់ធ្ងរញុយញងកម្មករមិនឲ្យធ្វើការដែលធ្វើឲ្យក្រុមហ៊ុនមានការខាតបង់ធ្ងន់ធ្ងរ
លោកអធនប្រធានសហភាពការងារកម្ពុជាចាត់ទុកថាការសម្រេចបញ្ឈប់សហជីពដំណាងកម្មករគឺជាចេតនាទុច្ចរិតរបស់ក្រុមហ៊ុននិងជាការគំរាមកំហែងបំបិទសម្លេងកម្មករមិនឲ្យមានការតវ៉ានៅពេលក្រោយសម្រាប់លោកអធនក្រសួងការងារគួរតែអន្តរាគមន៍ឲ្យក្រុមហ៊ុនទទួលសហជីពចូលធ្វើការវិញព្រោះវិជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលត្បិតដើមហេតុនៃកោតកម្មផ្ដើមចេញពីការទាមទាររបស់កម្មករសូមទៅបោះឆ្នោតដើម្បីបំពេញចន្លោះខ្វះខាតរបស់រដ្
ករណីនេះជាចំនួនឯកជនរវាងតំណាងក្រុមហ៊ុននិងតំណាងសហជីពលោកបន្ថែមថាគណៈរដ្ឋាភិបាលមិនបានចេញច្បាប់អនុញ្ញាតឲ្យកម្មករឈប់បន្ថែមដើម្បីទៅបោះឆ្នោតទេចំនួននេះគួរតែដោះស្រាយស្របតាមបទបញ្ជាផ្ទៃក្នុងរបស់ក្រុមហ៊ុនលោកហេងស៊ូអ្នកនាំពាក្យក្រសួងការងារបានបញ្ជាក់ថាមន្ត្រីរបស់ក្រសួងនិងមន្ទីរកំពុងដោះស្រាយជាមួយនឹងភាគីពាក់ព័ន្ធជុំវិញបញ្ហានេះ ໃນថ្ងៃទី7មិថុនានេះជាទិវាពិភពលោកគ្មានឆ្នាំជក់ដែលត្រូវបានប្រារព្ធឡើងក្រោមប្រធានបទឆ្នាំជក់ជាឧបសគ្គនៃការអភិវឌ្ឍនៅក្នុងឱកាសនេះក្រសួងសុខាភិបាលបានឲ្យដឹងថាពលរដ្ឋខ្មែរដែលជក់បារីមានប្រមាណ1លាន 600,000នាក់ភាគច្រើនជាក្រុមមនុស្សដែលមានចំនួនទាបនៅក្នុងនោះ 10,000នាក់បានស្លាប់ជារៀងរាល់ឆ្នាំចំណែកថ្លៃចំណាយនៅក្នុងមួយឆ្នាំសម្រាប់ការទិញបារីវិញមានប្រមាណ200លានដុល្លារអាមេរិកឯណោះ ជាសង្ឃឹមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដើមនិយាយពីមានការវាយប្រហារប្រឆាំងនឹងប៉ូលីសបារាំងទៀតហើយនៅល្ងាចថ្ងៃអង្គារម្សិលមិញនៅទីធ្លាវិហារកាតូលិកកណ្ដាលក្រុងប៉ារីដល់ល្បីល្បាញប្រដាប់ដោយញញួរជនដៃដល់បានស្ទុះទៅវាយភ្នាក់ងារនគរបាលម្នាក់ឲ្យរងរបួសមុននឹងត្រូវប៉ូលីសម្នាក់ទៀតបាញ់ឲ្យរបួសនឹងចាប់ខ្លួនជននេះទំនងជាធ្វើសកម្មភាពតាមម្នាក់ឯងដោយបានតាំងខ្លួនជាកូនទាហានរបស់
ដែលបានបញ្ជាក់ថាធ្វើដើម្បីស៊ីរីពាក្យនេះអាចចាត់ទុកបានថាការវាយប្រហារគឺជាទង្វើភេរវកម្មហើយហើយក្រសួងមហាផ្ទៃបារាំងដែលសន្និដ្ឋានថាជនល្មើសធ្វើសកម្មភាពទូលមានកាន់បានស្នាក់នៅបារាំងក្នុងនាមជានិស្សិត ជាតិអាល់ហ្សេរីអាយុ40ឆ្នាំនិងបានចុះឈ្មោះជាបេក្ខជនបណ្ឌិតផ្នែកវិទ្យាសាស្ត្រព័ត៌មានឬអ្នកកសែតនៅមហាវិទ្យាល័យម៉ែសខាងកាត់ប្រទេសបារាំងតាំងតែពីឆ្នាំ2014មកបើតាមសាស្ត្រាចារ្យដែលជាអ្នកដឹកនាំធ្វើនិក្ខេបបទបណ្ឌិតនោះគ្មានសញ្ញាក្រៅខ្លួនណាមួយដែលបញ្ជាក់ថាជនដៃដល់រូបនេះគឺជាជនអ៊ីស្លាមជ្រុលនិយមជាមនុស្សផ្ដាច់ខ្លួនចូលក្នុងភាពជ្រុលនិយមទេគេគ្រាន់តែសង្កេតឃើញថាត
ក្នុងតុលាការគ្មានជាប់ឈ្មោះក្នុងបញ្ជីជនគួរឲ្យតាមដានមែនក៏ប៉ុន្តែក្រុមអ្នកអង្កេតបានរកឃើញខ្សែអាត់វីដេអូមួយដែលជនដៃដល់បានប្រកាសជាប់ខ្លួនទៅនឹងអង្គការរដ្ឋអ៊ីស្លាមនៅក្នុងពេលឆៃឆេក្នុងផ្ទះរបស់គេក្រោយអំពីកញ្ញញួរនៅនឹងដៃជនល្មើសក៏មានលក្ខណៈធ្វើមហោបពីគ្រឿងទៀតនៅជាប់នឹងខ្លួន មានន័យថាពេលនេះគេកំពុងតែប្រឈមនឹងទម្រង់ភេរវកម្មបែបថ្មីជនដៃដល់ជាបញ្ញាជនធ្វើសកម្មភាពភេរវកម្មឆ្លងពីការប្រើប្រាស់សម្ភារៈទំនើបមកប្រើជាវត្ថុអ្វីដែលមាននៅក្បែរដៃសូមបញ្ជាក់ថាការវាយប្រហារទៅលើប៉ូលីសនេះកើតឡើងនៅមុខវិហារណូតរ៉ាមកណ្ដាលទីក្រុងប៉ារីសដល់ល្បីល្បាញ ដែលមានទេសចរចូលទស្សនាប្រមាណជា13លានអ្នកក្នុងមួយឆ្នាំមួយឆ្នាំលងងាកមិនក្រោយពីមានហេតុការណ៍នៅការផ្ទុះអាវុធភ្លាមមនុស្សម្នាទេសចរជាតិនិងអន្តរជាតិប្រមាណជា1000អ្នកត្រូវបានជម្លៀសចូលទៅសំងំសុខនៅក្នុងវិហារដើម្បីសវត្ថិភាពនិងប្រព្រឹត្តទៅយ៉ាងរលូនតាំងតែពីថ្ងៃទី13វិច្ឆិកាឆ្នាំ2015មកបារាំងបានផ្លាយជាផ្ទាំងស៊ីបនៃការវាយប្រហារភេរវកម្មជាច្រើនលើកច្រើនសា ទីតាំងទេសចរណូត្រដាមនេះក៏ធ្លាប់រងការបំពានធ្វើភារកម្មបំផ្ទុះធុងហ្គាសម្ដងហើយកាលពីខែកញ្ញាឆ្នាំ2016ម្យ៉ាងទៀតហេតុការណ៍ភារកិច្ចនេះបានកើតឡើងតែ3ថ្ងៃក្រោយភារកម្មនៅទីក្រុងឡុងដែលក៏ជាស្នាដៃរបស់ពួកអង្គការរដ្ឋអ៊ីស្លាមដែរ ចំណែកវិបត្តិការទូតរវាងកាតានិងប្រទេសអារ៉ាប់នៅក្នុងសមុទ្រពែងនាំមកដោយអារ៉ាប៊ីសាអូឌីតនៅតែបន្តនៅក្នុងវិបត្តិនេះបារាំងកំពុងតែស្ថិតនៅក្នុងស្ថានភាពដ៏ស្មុគស្មាញមួយពីព្រោះថាបារាំងមានទំនាក់ទំនងល្អនិងផលប្រយោជន៍ច្រើនទាំងជាមួយកាតានិងទាំងជាមួយនឹងអារ៉ាប៊ីសាអូឌីតជំវិញព័ត៌មាននេះយើងនឹងត្រឡប់មកជួបអន្តរកម្មជាមួយនឹងឈីងបូផានៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យ
ពីរនាក់
បានស្លាប់និងរបួសជនជាតិច្រើនអ្នកផ្សេងទៀតនៅក្នុងការវាយប្រហារពីថ្ងៃនៅថ្ងៃពុធទី7មិថុនានេះនៅក្នុងទីក្រុងតេអ៊ីរ៉ង់នៅទីកន្លែងនេះមិត្តរូបដ៏សំខាន់បំផុតរបស់អ៊ីរ៉ង់គឺនៅសភានិងចាត់ដីប្រមុខដឹកនាំសាសនាអ៊ីស្លាមអ៊ីរ៉ង់នៅក្នុងការវាយប្រហារនេះក្រុមអ៊ីស្លាមជីហាត់នៃអង្គការរដ្ឋអ៊ីស្លាមបានចេញមុខមកប្រកាសថាជាស្នាដៃរបស់ខ្លួននោះបានដែលជូនព័ត៌មាន គឺជាលើកទី1ហើយដែលមានការវាយប្រហារភេរវកម្មចំនួន2បានកើតឡើងស្ទើរតែស្របពេលជាមួយគ្នាលើថ្ងៃពុធនេះក្នុងទីក្រុងតេអេរ៉ង់គឺនៅទីកន្លែងនិមិត្តរូបដ៏ឧត្តុង្គឧត្តមបំផុតរបស់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់មួយគឺនៅក្នុងបរិវេណសភានិងមួយទៀតនៅទីកន្លែងមតៈជាដីរបស់ប្រមុខដឹកនាំសាសនាអ៊ីរ៉ង់ខមេនី អំពើភេរវកម្មទាំងពីរខាងលើនេះត្រូវបានក្រុមអ៊ីស្លាមជីហាតនៃអង្គការរដ្ឋអ៊ីស្លាមចេញមុខប្រកាសទទួលស្គាល់ថាជាស្នាដៃរបស់ពួកខ្លួនតែទូទួលរដ្ឋអ៊ីរ៉ង់បានផ្សព្វផ្សាយថាជាការវាយប្រហារភេរវកម្មពួកភេរវជនបួននាក់បានបើកការវាយប្រហារប្រឆាំងទៅលើសភាអ៊ីរ៉ង់ក្នុងនោះភេរវជនម្នាក់បានធ្វើការបំផ្ទុះខ្សែក្រវ៉ាត់ក្របែកក្នុងហេតុការណ៍នេះភ្នាក់ងារសន្តិសុខម្នាក់បានស្លាប់ក្នុងរោងរបួសជនប្រាំបីនាក
ដែលបានលាក់ខ្លួននៅជន់លើខ្ពស់បំផុតនៃអាកាសភាក្នុងគណៈពេលដែលក្រុមអ្នកតំណាងអ៊ីរ៉ង់កំពុងបន្តការងាររួមប្រជុំរបស់ខ្លួនដឹកនាំដោយប្រធានសភាអ៊ីរ៉ង់លោកអាលីឡារីយ៉ានីនៅឯទីមតិចដីរបស់ប្រមុខដឹកនាំសាសនាអ៊ីរ៉ង់ខមីនីវិញដែលស្ថិតនៅចម្ងាយប្រមាណជាង20គីឡូម៉ែត្រពីមន្ទីរសភានិងនៅភាគខាងត្បូងនៃទីក្រុងតេអ៊ីរ៉ង់ ក៏ត្រូវទទួលរងការវាយប្រហារដោយស្រ្តីម្នាក់ដែលបានបំទុះខ្សែក្រវ៉ាត់ក្របែកពាក់នៅជាប់នឹងខ្លួននៅខាងក្រៅនៃអាគារមតៈធិដីនេះបយងតាមទីភ្នាក់ងារព័ត៌មានអ៊ីរ៉ង់យ៉ាងណាព័ត៌មានចុងក្រោយបញ្ជាក់ឲ្យដឹងថាការវាយប្រហារនៅឯសភាបានចាប់អស់ហើយចំណែកភារកិច្ចទាំងបួនអ្នកនោះត្រូវបានស្លាប់នេះបយងតាមបណ្ដាញទូតរដ្ឋអ៊ីរ៉ង់ Vichu Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Nam Bong, Krung Pra Sien Nu Nang Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ ភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនីរ៉េត្រីនេះគឺលោកស៊ីភិរមនាយកលេខាធិការដ្ឋានក្រមការងារពិសេសសិទ្ធិលំនៅឋានក្រមការងារពិសេសសិទ្ធិលំនៅឋានជាស្ថាប័នក្រៅរដ្ឋាភិបាលមួយដែលបានតាមដានយ៉ាងដិតដល់ដំណើរការទិញបន្ទប់ ទិញលក់បន្ទប់នៃអាគារបូឌីងសរវាងពលរដ្ឋនិងក្រុមហ៊ុនជប៉ុនដោយមានក្រសួងដែនដីជាអ្នកសម្រភសម្រួលលោកស៊ីភិរមបានលើកសរសើរថាការសម្រភសម្រួលរបស់ក្រសួងដែនដីនៅក្នុងគម្រោងនេះគឺជាគំរូនៅក្នុងការអភិវឌ្ឍក្នុងទីក្រុងជាផុតពីការបណ្ដេញចេញដោយបង្ខំតើតានេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍រវាងអមរជនានិងលោកស៊ីភិរម លោកស៊ីភិរមនិងខ្ញុំសូមជម្រាបសួរចា៎បាទជម្រាបសួរបាទសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុប្រាំ ជាបរិបត្តិដែលបានរើចេញហ្នឹងគឺពួកគាត់ស្ម័គ្រចិត្តឲ្យសុបាយចិត្តទៀតលោកស៊ីភិរមដែលបានតាមដានការទិញលក់បន្ទប់ប្រវេនជាបរិបត្តិឲ្យនឹងក្រុមហ៊ុនជប៉ុននេះមើលឃើញដោយការលើកឡើងរបស់ក្រសួងដែនដីអញ្ចឹងដែរទេឬមួយក៏យ៉ាងម៉េចចា៎បាទថមរាការវិវត្តនៅទឹកដីប្រជារបស់លោកមានមតិភាគច្រើនការសភារបស់ជាងគាត់ឯកភាពយុទ្ធតាមនៅការចរចាការរំដោះស្រាយជាមួយនឹងក្រុមហ៊ុនជប៉ុន តាមរយៈការសម្របសម្រួលរបស់លោកជីសារ៉ាទេសរ៉ុនត្រីរ៉ុនត្រីក្រសួងដែនដីនេះខ្ញុំគិតថាវាជាគំរូមួយនៅក្នុងការវិវត្តនៅក្នុងទីក្រុងដែលយើងគិតថាវាជា
ยนต์การล้อมที่กำรูในการดัดแปลงมวยบริเวณเปรียบเทียบเป็นอะไรต่างๆที่มาเผยชนามเชียงมุนยิงเคยท่ามันมีเตสรอนไตรริกรอนไตรนามอดเสียให้ทุกการจอจานาพิเชษมวยจีบรอดจีสตาเทียนนามุนเป็นตัวการสมบัติในปีกรมปริงเทศใช่ไหมยิงอยู่ขึ้นฐานนี้เวียจี กรมรู้มุ้ยได้ยิงอาชีพสตองดาสเนี่ยการบอดเฮาที่มันยิงการมันเป็นที่บอดจริงเลยตึกในตัวชี้จับนั่นเองจ้ะตามภาษาระบบโลกนี่กี่อาชีพตกทัดเชียจกเชยเลือกดับเบิลระบบกระทรวงดันได้ได้สำหรับบานกาพิวัตรจำกันดาตรงพลุ่มเป็นให้อาชีพพอดบานปีกาบันเต็งจริงได้บังคับเทียจ้ะบ้าอาชีพการเปิดตัวยังตรงประดอลในการคอนโทรลในเรื่องปิดจับจิบบุลูกจิสฟาราในกวาดยิงการกระยันจิบบุจิมเตะยิงการจูรุม ปีกรมหุ่นญี่ปุ่นนั้นยังเคยทำเวียนเนี่ยขณะละอ้อในโครงการอภิวัตจ้ะลูกเสียเพริ่มจัดตัวการสำรับสำรวจระบบกระทรวงด้านใดในปีนี้ท่าเชียกลุ่มรู้ในการอภิวัตขนมตีกรงได้อาจบัญชีการบันดาลจินดาบังคำยังแตงออกนี้แตงลูกเสียเพริ่มหนึ่งลูกในสถาบันเชียบจะบ่ายท่ากันลองมอกในขนมตีกรงพรมเป่งเมียนกลุ่มรงคล้ายเตยบรรจับรายการต่อว่าตึกแผนกให้หนึ่งเชียมสระแทนเตียนเชียบขนมออกการนี้ยังเพียงจังเอาลูก สีเพริ่มรวมเลือกจูนลูกในสถาบันแตกท่ากันลองมอกกลมโรงได้บรรจับโดยกาต่อว่ามันเป็นจัดเจประติกราซาปีไปเชียร์ปลอดนั้นกรมหุ่นเรื่องการงานทอดันได้ลกดอสรายยังไม่เจอบานบังการอเมริกจุ่มลุ่นจังขณะได้ในปีนี้ยังเคยท่ากลมโรงบุดิงซอกรามกาสำหรับสำรวจระบบโลกจีสภารานั้นแต่กรมหุ่นให้นักปฏิบัติโลกบานยูโรสลับคลีเฮาสกจัดจ่าเจงดาวิสบายจัดจ่า ทางกระทรวงกลองมอยังเคยการสำรวจสำรวจก็มีได้กรมไทยการสำรวจสำรวจพิจารณ์คือกรมหุ้นจานแต่ตราใดอันยังโตขนาดเท่าเราสำรวจสำรวจดำเนินการคุ้มครองสำรวจเลยโดยเชียร์คลาสก็อันยาทอมบุกคลอันยาทอมมุจินนท์คลาสก็มีเยธา มูลนิธิจอบนั้นคือซอมรมเฮยเองจังดักเตอร์ปิจิบรอนจังจังตอนนี้คือจีกมอสโกคือจีมันไตรเนี่ยบุมราสาธิณะแต่มันบางลงเป็นการตัดตะปุกเกจจีเนี่ยบุมราปิจิบรอนเตดิฉันเนี่ยเบื้องต้นจีปิมุนเมาเตอร์โดยจะลูกจีสปาราดอมจีสปาราโดยปีบุตรนิพิมกุตคาจีเรื่องล้อมันแดงเฮยมันยิงการตะวันตามถนนยุ่มไทร ริ่มล้อมันแดงเฮ้ยมันยิงการตะวันตามถนนยุ่มไทรเอริคุนรถทางวิบากอะไรที่ว่าตัวสัญชีเธอโดยกรมหุ่นอะไรก็ว่าให้ยิงเกินให้ประเด็นต่างติดจับดามดาวดามชีพาราโดยที่กรมหุ่นอะไรก็ว่าจับดามจะเชื่อที่เป็นซาบิกุฮิบอยจมูกจีบรอดมั้งยิงเกินท่าจีบรอดมันยิงการต่อว่าไอ้ตามถนนเดียวจ้าลูกซีเพริ่มสตับมือเต้นโลกหัดโดยเชียวความตรอจมัดการบกกระทรวงด้านใดพร้อมแต่งกลางเงี้ยดาวกระทรวงนี้บ้าน ดาวตัวโครงการสำรับสำรวจโจสราวเชียวจุ่มเรือนประโคดดอลบังการอเมริกันโปร่งเปลี่ยนติงลุ่มเป็นเชียร์พร้อมจมูกหนึ่งกรมหุ่นอารากาวะแต่ตรงตัวหนึ่งบรรทุกอาเกียบุดิงนิ่งเข้มจังดังท่าการเงินกระทรวงด้านใดนี้ลงเบอร์เคยท่ากระทรวงบานอนุวัตตามนิติวิธีหรือมวยก็ระเบียบทั่วกายอย่างนั้นแต่อาชีพพอดปีกาบันเดินจริงดาวบังคับในปีนี้จ้ะ บ้านก็คือตามสถานการณ์ในการวิวัฒน์กรมหลวงธรรมดาการวิวัฒน์กรมหลวงมวยคือมันหนึ่งรถไฟบ้าหรือกรมหลวงคือการวัดคือถ้าใครแต่จูนนำนังจูนก็ต่อไปจีบรถมุ่นหายใครแต่เนียนการที่ครูหิบบอยช่วยไปจีบรถนั้นคิดซาเทียนอ่ะไอ้บ้านเนี่ยเป็นเลงชอบรอฟังได้ดังใบไอ้เนียนเกิดกรมเรียงมวยแต่ ปิจิตรอดนั้นลูกบานยูจะความปีกรมโรงในการบอดนั้นให้ลูกเป็นเจ็ดหนึ่งกรมโรงนั้นให้ลูกโจรวมในโครงการบอดกรมโรงนั้นฉันจึงเคยให้ทางโครงการบอดที่บุตรหลานวันนี้จึงเป็นทางเรียนพิจิตรวงโอมจิตรอดลูกบานตัวปัจจุบันพิจิตรานะบัดมีตัวลูกทางปัจจุบันลูกทีมเตี๋ยปีปอนปีเราเดลากรมมุ่งหมายเกเรสมัยที่จงเข้าลูกบานพิจิตรอดลูกบานสมัยเจ็ดเป็นช็อกมันเลยทำมาปอนบุญรอย ตลาดนำไปจีการรูมชิมไลน์หนึ่งทรัพย์สมบัติบองปอนหรือไฟคลาดบองปอนขัดคอมสุนซัมต่างปีนะเป็นในมอนิ่งเองจังยิงขึ้นทางนี้จีจีรับพิจิตรล้อนั่นเป็นเรื่องเรียนคุ้นเทียนพิจิตรรอดยืนลุกยืนลุกเรียนการจูรูมชิมหนึ่งกรมหุ่นญี่ปุ่นนำไปตัวอย่างนั้นเอาการวิวัฒน์นั่งยืนจีการวิวัฒน์มวยแต่เรียนปริยัติการล้อเรียนสับสนในพิจิตรเรียนเรียนรำในพิจิตรริจรีหนึ่งการวิวัฒน์จัง
ចា៎លោកលើកដល់បញ្ហាជំនួសដីធ្លីហើយតកតងទៅជំនួសដីធ្លីនឹងយើងឃើញថាបញ្ហានេះបង្កឲ្យមានជំនួសស្រួចស្រាវមែនតើរវាងអាជ្ញាធរហើយនិងប្រជាប្រដ្ឋនៅពេលកន្លងមកដែលរហូតមកទល់ពេលនេះរបាយការណ៍ក៏បានបង្ហាញថានៅមានជំនួសដីធ្លីជាច្រើនទៀតដែលត្រូវការដោះស្រាយរវាងអាជ្ញាធរនិងប្រជាប្រដ្ឋផងដែរក្នុងន័យនេះលោកយល់ថាអាជ្ញាធរទូទាំងប្រទេសអាចរៀនមេរៀនសំខាន់ៗអ្វីខ្លះពីការដោះស្រាយរបស់ក្រសួងដែនដី
ធ្វើតាមខេត្តស្រុកឃុំផ្សេងៗទៀតដែលចង់ធ្វើឲ្យការប្រវត្តិនឹងមាននិរន្តរភាពមានការចូលរួមរីករាយពីសំណាក់បងប្អូនប្រជាពលរដ្ឋជនក្នុងគ្រួសារនោះខ្ញុំគិតថាគួរតែធ្វើតាមដំណាក់កាលដែលខាងទទួលដែនដីលោកបានធ្វើនេះឲ្យធ្វើដោយមានការប្រាជ្ញាចិត្តខ្ពស់ធ្វើដោយស្មោះត្រង់កុំឲ្យមានការបន្លាយបន្លំប្រជាពលរដ្ឋដល់ប្រជាពលរដ្ឋដែល ធ្វើអតិជីវរដ្ឋនឹងលោកមិនពេញចិត្តហើយលោកមានការតវ៉ាដោយអតីតកាលនោះការវិវត្តនោះនឹងមានការគ្រប់គ្រងពីប្រជាប្រទេសដូច្នេះខ្ញុំគិតថាបើសិនជាអ្នកធម៌ផ្សេងៗកំពុងផ្សេងៗយកនៅគំរូនៃការវត្តរបស់ក្រុមហ៊ុនអាកាអរិកវ៉ានៃការវិវត្តរបស់ទីនេះគឺជារឿងមួយល្អមែនតើសម្រាប់ប្រទេសយើង ហើយយើងនឹងមិនមានឃើញការហូរទឹកនៅស្រែកយំតាមស្ថាប័នរដ្ឋឯស្ថាប័នផ្សេងៗតរទៅទៀតចាអរគុណលោកសៀភិរមដែលអស់ពេលហើយខ្ញុំសូមបញ្ចប់កិច្ចសម្ភាសជាមួយលោកតែត្រឹមនេះហើយនឹងខ្ញុំក៏សូមជម្រាបជូនលោកអ្នកស្ដាប់ផងដែរថាលោកសៀភិរមជានាយកលេខាធិការដ្ឋានក្រុមការងារពិសេសសិទ្ធិលំនៅឋានដែលបានតាមដានយ៉ាងដិតដល់ការទិញលក់បន្ទប់រឿងប្រជាពលរដ្ឋជាមួយនឹងក្រុមហ៊ុនអារាកាវ៉ាចំពោះគម្រោងអាគារប៊
ដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិតែមួយគត់គ្រប់គ្រងដល់ភ្ញៀវជាតិនិងអន្តរជាតិសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS និងសហករណ៍សេរីរៀងខ្មែរលោកបណ្ដាសេរីរៀងផ្លែឈើស្រស់ស្អាតដែលគ្មានជាតិគីមីពុលសូមតេតតងលេខទូរស័ព្ទ0773 200 93 ឬ 02 300 68ឬ 02 300 68 នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីវិបត្តិការទូតរវាងកាតានិងប្រទេសអារ៉ាប់នៅឈូងសមុទ្រប៉ែកនាំមកដោយអារ៉ាប៊ីសាអូឌីតនៅតែបន្តជំវិញព័ត៌មាននេះយើងមានបាត់អន្តរការគុំពីឈៀងបុផាជម្រាបសួរបុផាចាជម្រាបសួរសុផនបុផាវិបត្តិការទូតរវាងកាតានិងប្រទេសអារ៉ាប់នៅឈូងសមុទ្រប៉ែកសោះប៉ុន្តែហេតុអីបានជាបារាំងទើសទាល់ខ្វល់ខ្វាយទៅវិញ ចាសសុផនបារាំងទើសទាល់ក៏ព្រោះថាបារាំងនឹងមានទំនាក់ទំនងល្អហើយនឹងសំខាន់ដូចគ្នាទាំងជាមួយប្រទេសកាតាហើយនិងអារ៉ាប៊ីសាអូឌីតគឺទាំងនៅក្នុងវិស័យសេដ្ឋកិច្ចយោធាហើយនិងយុទ្ធសាស្ត្ររបស់បារាំង
កាតានីសព្វ័នគឺជាមិត្តដៃគូសេដ្ឋកិច្ចរបស់បារាំងចាស់ឆ្នាំនៅ15ឆ្នាំចុងក្រោយនេះគឺថាប្រទេសកាតាបានវិនិយោគទឹកប្រាក់រាប់ពាន់លានអឺរ៉ូទៅលើផ្នែកកីឡាប្រព័ន្ធផ្សព្វផ្សាយអចលនទ្រព្យហើយនិងវិស័យឧស្សាហកម្មនៅក្នុងស្រុកបារាំងគេវាតម្លៃថាទំហំវិនិយោគរបស់ប្រទេសកាតានៅក្នុងទឹកដីបារាំងសព្វ័នគឺមានចិត្តពី2000លានអឺរ៉ូនៅក្នុងមួយឆ្នាំមួយឆ្នាំ គឺរដ្ឋាភិបាលកាតានេះឯងសព្វ័នដែលជាម្ចាស់ក្លឹបបាល់ទាត់បារាំងដល់ល្បីឈ្មោះគឺ PSG កាតាប្រទេសមហាសេដ្ឋីឧស្ម័នសំខាន់នៅក្នុងលោកនឹងក៏បានចំណាយលុយរាប់ពាន់លានអឺរ៉ូផងដែរដើម្បីទិញធ្វើជាម្ចាស់អាគារហើយនឹងសន្តិការគីល្អៗប្រណិតៗនៅក្នុងប្រទេសបារាំងហើយកាតានេះក៏មានមុខជាម្ចាស់ភាគហ៊ុននៅក្នុងក្រុមហ៊ុនសំខាន់ៗរបស់បារាំងទៀតផងកាតាគឺថាមានមុខនៅគ្រប់កន្លែងនៅក្នុងស្រុកបារាំងសព្វ័ន
ដែលបានព្រមព្រៀងជាផ្លូវការនៅឆ្នាំ 1998ដែលបានយាងពីការចេញមកជួយគ្នាទៅវិញទៅមកនៅក្នុងករណីបារាំងឬក៏កាតារងការវាយប្រហារឆ្លៀនពៀនពីប្រទេសខាងក្រៅ បារាំងនេះសព្វផាន់បានក្លាយជាប្រទេសទី5ដែលបានផ្គត់ផ្គង់ផ្នែកយោធាដល់ប្រទេសកាតាហើយនៅឆ្នាំ2015កន្លងទៅគឺថាប្រទេសកាតាបានទិញយន្តហោះរ៉ាហ្វាល់ពីបារាំងចំនួន21គ្រឿងដែលមានតម្លៃប្រមាណ6,000,000 អឺរ៉ូទំនាក់ទំនងបារាំងហើយនឹងកាតានេះសព្វផាន់គឺថាបានឡើងដល់កម្រិតកំពូលនៅក្នុងអាណត្តិរបស់លោកនីកូឡាសាគូស៊ីក៏ប៉ុន្តែទំនាក់ទំនងនេះក៏បានធ្លាក់ចុះមកវិញបន្តិចនៅក្នុងអាណត្តិមុនរបស់លោកហ្វ្រង់
ចាប់ផ្ដើមតាមបារាំងនឹងជ្រើសរើសយកភាគីមួយណាបើទាំងកាតាហើយនិងអារ៉ាប៊ីសាអូឌីតនឹងសត្វតាមានទំនាក់ទំនងពិសេសដូចគ្នាជាមួយនឹងបារាំងជាងនោះ ចាសសព្វផនបារាំងមានទំនាក់ទំនងសំខាន់ជាមួយនឹងភាគីចម្រុះទាំងពីរក៏ប៉ុន្តែគេមើលឃើញថាចង់ឬមិនចង់នយោបាយការទូតរបស់បារាំងក្រោមការដឹកនាំបច្ចុប្បន្នរបស់លោកអេម៉ានូអែលម៉ាក្រុងគឺថាទំនងជាងាកទៅជិតស្និទ្ធជាមួយនឹងអារ៉ាប៊ីសាអូឌីតច្រើនជាងជាមួយនឹងប្រទេសកាតាត្រឹមថាតាំងតែមានក្នុងពេលឃោសនារបស់ឆ្នាំនេះលោកអេម៉ានូអែលម៉ាក្រុងបានបង្ហាញជំហរមិនសូវគ្រប់គ្រងនយោបាយកន្លងមករបស់ប្រធាននាយដ្
ដែលកំពុងតែប្រឈមមុខជាមួយកាតានោះសព្វានតាមពិតទៅគឺជាដៃគូយុទ្ធសាស្ត្ររបស់បារាំងនៅក្នុងការប្រយុទ្ធប្រឆាំងទៅនឹងក្រុមភេរវិរញ្ញុំអង្គការរដ្ឋស្លាមនៅប្រទេសសេរីនិងនៅអ៊ីរ៉ាក់បើមើលទៅលើទូនាទីទំនួនយោធាហើយនិងផលប្រយោជន៍សេដ្ឋកិច្ចគឺថាបារាំងអាចជ្រើសរើសនៅឈរខាងភាគីអារ៉ាប៊ីសាអូឌីតក៏ប៉ុន្តែជំហររបស់ប្រធានាធិបតីអ៊ីម៉ានអែលម៉ាក្រុងនៅថ្ងៃម្សិលមិញសព្វានបានបង្ហា
ដោយប្រធានយុទ្ធរាជការតាហើយនឹងប្រទេសអារ៉ាប់នៅសមុទ្រពេកដឹកនាំដោយអារ៉ាប៊ីសាអូឌីតដើម្បីកុំឲ្យផលប្រយោជន៍បារាំងត្រូវប៉ះពាល់ខាតបង់នោះសហព័ន្ធគឺថាលោកអេម៉ានូអែលម៉ាក្រុងបានពិចារណាថ្លឹងថ្លែងខ្លាំងណាស់ពលគឺធ្វើយ៉ាងម៉េចកុំឲ្យភាគីម្ខាងម្ខាងនឹងអន់ចិត្តនឹងបារាំងនៅថ្ងៃម្សិលមិញគឺថាលោកប្រធាននៃតំបន់បារាំងបាននិយាយទូរស័ព្ទផ្ទាល់ជាមួយនឹងព្រះមហាក្សត្ររបស់កាត
ក៏ប៉ុន្តែជាមួយខ្ញុំណាសព័ន្ធលោកអេម៉ានូអែលម៉ាក្រុងក៏បានបញ្ជាក់ថាការប្រតិប្រឆាំងទៅនឹងការផ្គត់ផ្គង់ការផ្ដល់លុយចិញ្ចឹមក្រុមភេរវនិយមគឺជាអត្ថិភាពរបស់បារាំងនៅថ្ងៃម្សិលមិញនេះដែរគឺថារដ្ឋមន្ត្រីការបរទេសបារាំងលោកយ៉ុងអ៊ីវលឺដ្រីយ៉ុង ក៏បានជួបសន្ទនាផងដែរជាមួយនឹងសមាភិកគីអារ៉ាប៊ីសាឌីតហើយនឹងកាតាចំណែកនៅថ្ងៃនេះនៅក្នុងដំណើរឆ្ពោះទៅកាន់បណ្ដាប្រទេសអារ៉ាប់គឺថាលោកយ៉ុងអ៊ីវលឺដ្រីយ៉ុងនឹងជួបរដ្ឋមន្ត្រីការបរទេសអេម៉ាអេមីរ៉ាអារ៉ាប់រួមមួយទៀតដែលតាមពិតទៅបានឈរនៅខាងអារ៉ាប៊ីសាឌីតនិងបានកាត់ផ្ដាច់ទំនាក់ទំនងការទូតជាមួយនឹងកាតា ទិសដៅរបស់រដ្ឋមន្ត្រីការបរទេសបារាំងសព្វងគឺដូចជាប្រធាននៃតំបន់បារាំងដែរគឺនឹងបញ្ជាក់ថាបារាំងនៅកណ្ដាលមិនប្រកាន់លំអៀងទៅខាងណាទេប៉ុន្តែសូមតែម្យ៉ាងគឺស្ថិតគឺស្ថិរភាពនៅក្នុងតំបន់នៃជួងសមុទ្រប៉ែស្វ័នចាចុះបារាំងពិតជាមិនអាចបោះបង់ចោលភាគីណាមួយទាំងកាតានិងអារ៉ាប៊ីសាអូឌីតនោះតើបារាំងអាចនឹងជួលខ្លួនជាអាជ្ញាកណ្ដាលជួយសម្របសម្រួលឲ្យភាគីទាំងពីរនឹងត្រូវគ្នាវិញដែរឬទ
ដែលបណ្ដាលដោះស្រាយវិបត្តិការទូតរវាងកាតាហើយនិងអារ៉ាប៊ីសាអូឌីតដោយដែលរុស្ស៊ីឬក៏អាមេរិកធ្លាប់តែស្នើកន្លងមកនៅក្នុងវិបត្តិជម្លោះនៅដើមតំបន់មួយពីរនោះទេ
សម្រាប់អ្នកជំនាញបារាំងសភ័នវិបត្តិការទូតលើកនេះរវាងកាតាហើយនឹងប្រទេសអារ៉ាប់នៅជុំសមុទ្រប៉ែកគឺប្រៀបដូចជាជម្លោះផ្ទៃក្នុងរបស់គ្រួសារមួយគឺមានតែសមាជិកនៅក្នុងគ្រួសារនោះឯងដែលអាចដោះស្រាយបានក៏ប៉ុន្តែមិនមែនអ្នកក្រៅនោះទេដែលពិតទៅសភ័ននេះមិនមែនជាលើកទី1ទេដែលកាតានឹងជួបវិបត្តិការទូតជាមួយនឹងបណ្ដាប្រទេសអារ៉ាប់នៅសមុទ្រប៉ែកនៅឆ្នាំ2014កន្លងទៅទីក្រុងរីយ៉ាដអាប៊ូដាប៊ី
ដែលបានជួបជុំគ្នាជាមួយនឹងកាតានិងគ្មានអន្តរការីការអន្តរការគមលោកដៃពីខាងក្រៅនោះទេចំនួនការទូតរវាងកាតានិងប្រទេសអារ៉ាប់គឺជាកិច្ចការផ្ទៃក្នុងរបស់បណ្ដាប្រទេសនៃក្រុមប្រឹក្សាសហប្រតិបត្តិការសម្រាប់ពាក់តែប៉ុណ្ណោះ ការថ្លែងយ៉ាងដូចនេះរបស់មន្ត្រីការបរទេសអារ៉ាប៊ីសាឌីសាផាន់គឺដើម្បីទៅបិទផ្លូវរបស់ប្រទេសកាតាដែលពេលនេះកំពុងតែអំពាវនាវស្វែងរកជំនួយអន្តរការគមពីប្រទេសមិត្តដៃគូនៅខាងក្រៅដើម្បីដោះស្រាយវិបត្តិការទូតលើកនេះសាផាន់អរគុណមកផ្សាយសម្រាប់បទអន្តរការគមនៅថ្ងៃនេះ ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក លោកអតិថានអ្នកផលិតកម្មវិធីនឹងជាពិធីករទ្រទស្សន៍ទីអន្តរជាតិបានទទួលមរណភាពហើយកាលពីថ្ងៃទី4នេះធនាគារក្នុងទឹកដោយរុគីពីតវិជ្ជបរិញ្ញអន្តរជាតិសូមឆ្លៀតឱកាសនេះចាក់ផ្សាយឡើងវិញកិច្ចសម្ភាសន៍ដែលអឹមណាវិនបានសាកសួរលោកអតិថានអំពីខ្សែជីវិតរបស់លោកសូមអញ្ជើញស្ដាប់ដោយតទៅខ្ញុំសូមជម្រាបសួរលោកអតិថា ខ្ញុំសូមជម្រាបសួរលោកជាអ្នកផលិតកម្មវិធីទាំងជាពិធីករប្រចាំស្ថានីយ៍ទូរទស្សន៍ CTN ហើយខ្ញុំសូមតែមិនបាច់រៀបរាប់អំពីទូនីតិរបស់លោកក៏ជាប្រវត្តិខ្មែរមិនថាជាប្រវត្តិនៅក្នុងនិងក្រៅប្រទេសនោះទេបានស្គាល់លោកបាត់ទៅហើយប៉ុន្តែប្រហែលជាមានមនុស្សមិនច្រើនទេដែលបានស្គាល់អំពីដំណើរជីវិតពិតរបស់លោក តាមរយៈកម្មវិធីជីវិតជោគជ័យរបស់វិទ្យុបារាំងអន្តរជាតិនៅពេលនេះខ្ញុំសូមឲ្យលោករៀបរាប់ពីដំណើរជីវិតរបស់លោកនៅក្រុមគ្រួសារកាលពីលោកនៅកុមារភាពខ្ញុំជាកូនជាកសិករដែលមានដើមកំណើតនៅសមុទ្រសេដ្ឋបាត់ដំបងឪពុកខ្ញុំឥតប្រមម្តាយខ្ញុំយើងសំអឿននៅក្នុងអំឡុងឆ្នាំ1983ដល់ 1981ដែលកណ្ដុងខ្ញុំជាកូនច្បងជាមួយនឹងប្អូនពីរនាក់ជាមួយនឹងអ្នកម្ដាយរបស់ខ្ញុំរស់នៅឃុំតលោហាទៅប្រហែលខេត្តពោធិ៍សាត់នៅក្នុងរបបបីឆ្នាំ8ខែ20ថ្ងៃគឺខ្ញុំអត់បានសិក្សារៀនសូត្រទេប្អូនរបស់ខ្ញុំទាំងពីរក៏ស្លាប់នៅជំនាន់នោះក្រោយថ្ងៃរំដោះ7មករាមកពីមួយរយចាស់ប្រាំបួនគឺចាប់ដើមរៀននៅឆ្នាំ1996ឆ្នាំ8គុណនឹងគឺពីឆ្នាំទី1រហូតមក នៅមុខរៀននៅសាលាវត្តដំរីសគឺអត្តកថានេះយើងអត់មានកៅអីតុកអង្គុយទេគឺយើងអង្គុយស្មើនឹងឥតខ្ញុំបានប្រឡងឌីក្លូមនៅឆ្នាំ1986ក៏ប៉ុន្តែខ្ញុំបានបន្តសិក្សារហូតដល់ចុងឆ្នាំ1987បានពីខ្លួនទៅកាន់ជំរំខាវីដាលោកសិថាខ្ញុំសូមកាត់លោកបន្តិចឆ្នាំ1970 ជាឆ្នាំកំណើតរបស់លោកមានន័យថាលោកបានកើតមុនសម័យខ្មែរក្រហមប្រាំឆ្នាំខ្ញុំបាទចង់ដឹងថាតើលោកបានចងចាំអ្វីខ្លះនៅក្នុងរបបជាង3ឆ្នាំនោះអ្វីដែលចងចាំមិនអាចរំលេចបានគាត់បំពេញមកនៅយើងរស់នៅជាមួយនឹងម្ដាយហើយយើងទៅនៅក្នុងកូម៉ាមួយក្រុមដែលគេកាន់ទាំងនោះក្រៅអំពីការងារកូម៉ាហើយត្រូវជួយការងាររបស់កងចល័តទៀតគាត់ឲ្យអាហារហូបចុកគឺលក្ខណៈបបរដែលយើងមិនអាច ទទួលទានសំរងជាអ្នកសុខភាពរាងកាយរបស់យើងបានស្គងស្គាំងហើយមានម្តងនោះដែលខ្ញុំចាំរហូតគឺខ្ញុំហើមទាំងអស់ខ្លួនប្រាណរបស់ខ្ញុំហើមស្បុលតែម្តងខ្ញុំក៏មិនដឹងថាមូលហេតុអីបានខ្ញុំឈឺពីហើមទេនៅក្រោយឆ្នាំ1979លោកមន្ត្រីតែបាត់មុខឪពុកថាគាត់ស្លាប់ឬរស់យ៉ាងណានោះទេចំណែកអ្នកម្តាយក៏លោកមិនបានរស់នៅជាមួយទៀត ការនោះលោកត្រូវបានអ្នកម្ដាយយកទៅផ្ញើជាមួយនឹងប្អូនរបស់គាត់នៅក្នុងទីរួមខេត្តបាត់ដំបងដើម្បីឲ្យលោកបានរៀនសូត្រអ្វីទៅជាជីវិតដែលគ្មានឪពុកនឹងរស់នៅឆ្ងាយពីម្ដាយនោះទោះបីជានៅឆ្ងាយពីគាត់គាត់តែងតែសរសេរសម្បត់សួរសុខទុក្ខ
đám nhà đón nơi ổ văn chí nịch hay chúng ta để cơ rộp xung đầy về đây còn những sạc màu tăng giả xung bật cái đây ấy cái đây chẳng chúng ta để tụng nó không chất hay nơi không ngọm lòng nút cư có thể dương bộ phí nơi là xung kìm nhưng nơi ta mình xung bố bác bình bác chế bón xa ra đến có tách miền bê tụng này càng bị thử cái cáp kia đại dương được nhạc luôn nông kế cứ miền tài cả khóm riêng ở trên miền bê riêng cứ xung riêng chí nịch xa là riêng mình trời bóng lối xem tờ riêng xa là riêng để trời bóng lối xem đăng rô lối nà tới xem quý xa làm kia càng cao chờ bê nà để lục bàn lục cà rêm nâu xin năm xin năm một quán phụng bởi rồi bạc sợ bầy bê nóng là dục hai dịch xung đọc bì là bầy xin năm xem xa là màu thư thị cả thì hãy yên riêng mập rất và bê thái thư thị cả thì hãy tất đặt tiền hay cuộc ổi hay ổ hay hắn yên tùm nè của mình xa máy nó bởi tùm nè thư ấy nguyên riêng mạnh thôi cục buông xu dân á giống ốc tức luộc kéo vì ốc tức kia hát ốc tức dân ốc tức ở kia kéo đi nắng luộc cà rèm trong luộc ta chạc bị màu mùi tới về ngày nào luộc đại cái số bài cho tới về nào luộc ở dân tới cầu bà rong hay cà rèm đắng cứ cà rèm đông bên buôn sùng một tàu bể hiện thời cắt còn còn tại cắt xuống bắt trên anh chị tại tôi chỉ rằng nãy luộc bàn cắt còn thì sâu ra hột chọc nặng mà xương sập xa ở bạ thầm mà phúng đại cái hai thà nặng đi plôm nên không chỉ nằm mùi bón bằng bùn rơi ở bài sập bằng mùi. Đôi lúc bạn bằng hai bì đồng bố mà bằng tích hói thà nơi không chỉ nằm mùi bón bằng bùn rơi bài sập bằng bí. Lúc bạn phía khuôn tự đòi chùm rung phía khuôn khá gây đáng chế đánh của mẹ thầy. Nơi tính lúc bạn riêng nâng bạn thuở ca ở vầy khắc tế. Vâng. Nơi tính lúc cư phía nhóm bạn bằng tòa cả sạc xa bằng đá hay chỗ bằng đá ca chứ mùi nâng cả mùi xung thà ICRC. Nông niêm chìa cứ bổng riêng ạc lạc cầm cứ bổng riêng chả chả đại quật mà chả xó nâng bổng riêng vị trí trí vật xinh xinh đại dương bằng tụ cả sạc xa ông y ông ca ICRC cảm tí lúc xong có bàn bà to cả sạc xa khám phần này thọt rút cảm ông y thọt rút phích riêng đất rút sọt máu hay nâng slide bọn chỉ một nhìn lúc có bàn tụ riêng thọt video nâng cắt to video bọn tiền đất ngón nơi tì trông bằng cọ nơi không ngon nông chí nằm một quần mù rơi cài sợ chúm này chúm nghiêng một bì chúm rung đi hỏi đại nòm ở lúc mình là tập hiếp châu bầm ra ca nế nơi khu nông sát thà ni tù rực tùa môi chúm mục thà IBC nơi khu nông chân nằm chân nằm một con bụi rơi ca sập tinh được vô mì vọt mà chạy đoàn bên những cư sát thà ni tùa tùa IBC bọn cả lãng xung cả đạp bì hay phơi xung phía chú học khu nông nên chỉ nạp cái chạy kì tế càng cắt to bài lái thôn thiên nè dây nơi bên những cư mạng sơ miến phơi ca sát là bọn chờ mà anh chẳng tới đó chúng bạn miền trung miền phía xa phía xa Thái có được miền phía xa ông lý cái thật đồng lợi ở trong đồng bốn ông khuất cứ đi về khăn cây là cái nó trong trạm bàn hà dù hơi si game được đi đọc đồng pi và phần to phần to máu có IBC bàn đạch luôn rồi tê từ ở còn cái tập phần tham đặc phụ mến nơi chạy cái đá chỉ nằm một quần một đại cái sự buồn các bạn sơ ca chỉ mùi nắng tôi thuộc cọp vào tập bồi thầm rạch phụ mình nắng cứ chia thì chỉ có tại game làm sàn là 40 đang đi định dục trên đá cứ là bài làm sàn hà sờ bài thành cái lúc này sẽ tập dụ lý lúc ban bằng ra càng nghĩ được không sàn đi tôi được tua ở lịch pram đồ hốt đồ nam pi pon mùi nam pi pon mùi lúc có ban từ phơi ca nơi sa hạ rọ nam rích mùi được vậy từ tin lúc xong có nơi bằng ra cả tôi được tua rọ đại làm bốn cứ sàn đi tôi mùi sai trong tài chỉ còn lòng bị tệ và nó một KBN riêng bên mùi chức năng trong cơ bản sai cả một tí tôi chỉ khai mạc thị xã ở sài này tôi mùi chức một khan TV chỉ lẹt nạc chế bốn và chỉ sai cáo thì sai tôi đang giả rõ đảm rích nơi thông nông bọc International Channel và giả rõ đảm rích đó ở bàn tự đo làm rích hỏi hẹt ấy bàn lô vừa một sọc quý bàn chống bộ phân cố phim này nơi bàn này về chuyện này sẽ càng phải chia thì mùi thịt tí trong năm pi này thời lòng mà mình thấy nơi trên năm pi còn bốn lô của bạn châu bằng đại ca nghĩa được nằm ở thành thị tu tu city an căn thì đây trong group rộng đời luôn anh tua tập hai miền một sai sầm liên rồi tập tiếp tục diễn này sẽ sai được cái đầu tiên nên trong riêng nó bỏ cái gì căn thì sẽ thì mình thường được cái vì nó trong thứ chỉ có đôi chỉ thứ này chuyên trang hay prom prom lúc ấy thì ta ở lúc đăng tế thà lẽ cả nạn sấm bắt rồi bỏ lúc tròn nát để thua ở tu sinh kịch chôn trong trăm nâng còn trâu lúc trong trăm chiến kia cứ nơi không ông nông sinh năm một quân bùn bùn rồi cài sụp rằm
ដែលខ្ញុំតែងតែស្វាគមន៍ជាមួយទស្សនិកជនទាំងអស់ទស្សនិកជនមួយច្រើនណាស់នៅបរិយាកាសណាស្រូវមកឲ្យស្វាគមន៍ដល់តារាចម្រៀងខ្លាំងៗមកហើយស្វែងសម្រាប់ដាច់សម្លេងនៅក្នុងរយៈពេលកន្លះឆ្នាំបានបងប្អូនទស្សនិកជនទៅដល់ស្គាល់ខ្លាំងរហូតមក ទៅពីលោកអ្នកបានបន្តអារម្មណ៍ជាមួយនឹងបទចម្រៀងអនុស្សាវរីយ៍បាត់ដំបងនៅបាត់ដងស្ទឹងសង្កែរបស់មជ្ឈសំនៀងអធិរាជសម្លេងមាសស៊ីសមុនដែលនឹងជួបចិនដែរនឹងលោកសេងតារានិងបន្តមុំលោកអ្នកទៅភិកនិរដីនៃទីរួមខេត្តបាត់ដំបងដោយធ្វើដំណើរតាមដងផ្លូវជាតិលេខ10ចំណាយប្រមាណ13គីឡូម៉ែត្រពីខេត្តបាត់មកឆ្វេងដៃលោកអ្នកនឹងបានឃើញដងគិរីមួយមានរាងដូចជាសំពៅហោះចំកណ្ដាលអាកាសវិហារដ៏ធំធេង ដែលមនុស្សម្នាទូទាំងប្រទេសស្គាល់ថាខ្លួនសំពៅអព្ភិសិនបើមានយុវជនគេចង់ខ្លាយខ្លួនជាពិធីករដោយលោកដែរតើលោកមានបទពិសោធន៍អ្វីដែលចែករំលែកទៅដល់អ្នកទាំងនោះសំខាន់ណាការគ្រប់ពេលវេលារបស់យើងទី1ទី2វាចិត្តទុកដាក់ខំរៀនបន្ថែមរៀនរហូតរៀនអត់ចេះចប់បាទព្រោះអីខ្ញុំក៏កំពុងតែរៀនបន្ថែមដែរបច្ចុប្បន្ននេះ ແລະໄມ້ໄມ້ນີ້ຕຶງແຕ່ບ້ານບັນຈັບຖະແຫນອະນຸບັນດິດໂດຍນີ້ວ່າຊິບໍ່ບ້ານໂຕອັນແດມີບໍານອງຊັງສະຫຼັງອາຊີບຊິແນ່ນິໄຍຈຸດຕູສຳນັກໄປບ້ານຊານແອນໄປບ້ານຊານຍົກກຸນນະທີມາດັກສະຫນັດຄົນອ້າຍໃຫ້ບ້ານຊານມັນແມ່ນມີນິທະກິດປັບໄວ້ເຖີຍຈັ່ງຊິຍັງຍົກມາພິຈາລະນັ້ນຖືກາຄົນຄາຍສະຫຼຸບຫມົກນີ້ຕາມີຕາໄວ້ຄ້າໄດ້ຈຸມລຸຍឲ្យລູກຕຕູບານຈ
ខ្ញុំគោរពនិងស្រឡាញ់ប្រទេសរបស់ខ្ញុំជាសំណួរចុងក្រោយដោយលោកដឹងហើយថាប្រព័ន្ធផ្សព្វផ្សាយពិសេសស្ថានីយ៍ទូរទស្សន៍នេះមានសារៈសំខាន់ណាស់ក្នុងការចូលរួមចំណែកអប់រំសង្គមហើយក្នុងនោះពិធីករក៏ជាផ្នែកសំខាន់មួយនៃទូរទស្សន៍អ្នកខ្លះគេបានប្រៀបប្រដូចពិធីករទៅនឹងគ្រូបង្រៀនជាមនុស្សគំរូម្នាក់សម្រាប់អប់រំយុវជនខ្ញុំចង់ដឹងថាក្នុងនាមលោកជារៀងច្បងពិធីករ ដំណឹងឬក៏អាចដាក់សិទ្ធិអារម្មណ៍របស់បងប្អូនយុវវ័យដែលកំពុងតែងារទៅរកផ្លូវមិនល្អឬក៏គិតថាមិនសមរម្យក្នុងសង្គមនឹងបានមួយចំនួនដែរព្រោះហេតុដែលបានខ្ញុំហ៊ានធ្វើការសន្និដ្ឋានខ្លួនឯងដូច្នេះស្ដែងចេញតាមរយៈការគ្រប់គ្រងពីស្នាក់ទស្សនវិជ្ជាគ្រប់ស្រទាប់មកលើខ្ញុំថាខ្ញុំសូមថ្លែងអរគុណលោកអតិថិតាដែលបានផ្ដល់បទសម្ភាសន៍ជាមួយខ្ញុំសម្រាប់កម្មវិធីជីវិតជោគជ័យរបស់វិទ្យុបារាំងអន្
ពីមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកចាប់ពីម៉ោង 6:00 នាទីតទៅលោកអ្នកនាងនៅបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញមួយម៉ោងរបស់យើងនឹងវិលជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង 7:00 ព្រឹកស្អែកសូមអរគុណវិសាលនិងរូសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិសុបារាំងអន្តរជាតិ F